ាទសូមគោរពនឹងជំរាបសួរប្រិមត្តទូតសេគជនជាទីគោរពដែរនិយមនឹងធ្វើការតាមដានអង្គភាពវិធីញូមានករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់រវាងរថយន្តនិងម៉ូតូបណ្តាលឲ្យយុវតីដែលជាសិស្សសាលានៃអនុវិទ្យាល័យបាកំបូល2នាក់បានស្លាប់បាត់បង់ជីវិតភ្លាមៗនៅទីតាំងចំណុចកើតហេតុនេះយើងឃើញគឺម៉ូតូម៉ាកនៃរបស់ជនរងគ្រោះខាងលើនេះគឺនៅខាងក្រោមនៃរថយន្តផ្ទាល់តែម្ដងហើយពេលកាលហ្នឹងកូនលពូងទើបតែចេញពីផ្ទះដើម្បីទៅរៀនមែនបាទចេញផ្ទះទៅរៀននៅសាលាណាដែរលោករៀនមកនៅសាលាអនុវិទ្យាល័យកបូលកូនស្រីទាំងពីរអាក្មួយខាងនោះខាងមិត្តភ័ក្ដិគាត់មកដឹករត់ព្រឹកបាទហើយបើយោងតាមប្រភពព័ត៌មានបាក់ថំថារថយន្តនិងម៉ូតូគាត់ធ្វើដំណើរស្របគ្នាតែមកដល់ចំណុចកើតហេតុយើងមិនដឹងថាវាក់អឺគ្នាឬក៏រថយន្តនឹងបុកពីក្រោយនៃម៉ូតូទេបណ្ដាលឲ្យយុវតីដែលជាសិស្សសាលានៃអនុវិទ្យាល័យកបូល2នាក់បានបាទស្លាប់ក្រោមកង់រថយន្តអូសប្រមាណជា70ម៉ែត្របបីសាច់ខ្ទេចតែម្ដងនៅទីតាំងចំណុចកើតហេតុនេះរថយន្តខាងលើនេះគឺដឹកបើខ្ពស់មែនទែនហើយមានក្របតង់ពីលើហើយចំពោះអ្នកបើកបររថយន្តក៏ត្រូវបានកម្លាំងសមត្ថកិច្ចមូលដ្ឋានក៏លោកបានធ្វើការឃាត់ខ្លួនដើម្បីនឹងធ្វើការសាកសួរនាំដែរហើយនៅតាមបណ្ដោយរំភើជាតិលេខ4នេះគឺសម្បូរទៅដោយរថយន្តធុនធំក៏ធ្វើដំណើរច្រើនមែនទែនហើយចឹងសូមបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរតាមដងផ្លូវនេះសូមបង្កើនការប្រុងប្រយ័ត្ននិងចូលរួមក្រាបចរាចរណ៍ទាំងអស់គ្នាបាទសូមគោរពនឹងជំរាបសួរប្រិមត្តទូតសេគជនជាទីគោរពដែរនិយមនឹងធ្វើការតាមដានអង្គភាពវិធីញូមានករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់រវាងរថយន្តនិងម៉ូតូបណ្ដាលឲ្យយុវតីដែលជាសិស្សសាលានៃអនុវិទ្យាល័យបាទកំបូល2នាក់បានស្លាប់បាត់បង់ជីវិតភ្លាមៗនៅទីតាំងចំណុចកើតហេតុនេះតែម្ដងហើយយើងឃើញគឺម៉ូតូម៉ាកនិចរបស់ជនរងគ្រោះខាងលើនេះគឺនៅខាងក្រោមនៃរថយន្តផ្ទាល់តែម្ដងហើយបើយោងតាមប្រភពព័ត៌មានបាក់ថំថារថយន្តនិងម៉ូតូគាត់ធ្វើដំណើរស្របគ្នាតែមកដល់ចំណុចកើតហេតុយើងមិនដឹងថាវាក់អឺគ្នាឬក៏រថយន្តនឹងបុកពីក្រោយនៃម៉ូតូទេបណ្ដាលឲ្យយុវតីដែលជាសិស្សសាលានៃអនុវិទ្យាល័យកបូល2នាក់បានបាទស្លាប់ក្រោមកង់រថយន្តអូសប្រមាណជា70ម៉ែត្របបីសាច់ខ្ទេចតែម្ដងនៅទីតាំងចំណុចកើតហេតុនេះទីតាំងកើតហេតុគឺនៅតាមបណ្ដោយនឹងផ្លូវជាតិលេខ4ដែលស្ថិតនៅក្នុងសង្កាត់កន្ទោកខណ្ឌកំពតរាជភិញយើងឃើញជាក់ស្ដែងគឺរថយន្តខាងលើនេះគឺដាក់តាកងដឹកជញ្ជូន XC ដែលពាក់ស្លាកលេខកំពង់ឆ្នាំងបប 3A20-62 ប្រមិតហើយរថយន្តគាត់យើងឃើញជាក់ស្ដែងគឺដឹកខ្ពស់មែនទែនប្រមិតអើយបាទគឺហួសត្រង់ទៀតបាទគឺដឹកមុនពេលកាលហ្នឹងកូនលពូងទើបតែចេញពីផ្ទះដើម្បីទៅរៀនមែនបាទចេញផ្ទះទៅរៀននៅសាលាណាដែរលោករៀនមកនៅសាលាអនុវិទ្យាល័យកបូលអនុវិទ្យាល័យកបូលបាទវិទ្យាល័យកបូលកូនពូងស្រីអ្ហ៎ពូកូនស្រីទាំងពីរអាក្មួយខាងនោះខាងមិត្តភ័ក្ដិគាត់មកដឹករត់ព្រឹកបាទគាត់ទៅជួយគេម្ដងឯងញឹកខោះពុទ្ធីញឹកហ៎ញឹកសុខខោះពុទ្ធីពុទ្ធីហ៎សុខខពុទ្ធីយកសុខពុទ្ធីទេពីពុទ្ធីពុទ្ធីពុទ្ធដល់ចង្កោស្អី
ហើយក្រៅឈ្មោះតៃហើយក្រៅឈ្មោះតៃបតៃហ៎បាទក្រៅទៅពេលនេះស្រីទាំងពីរតែមកយកគាត់រៀនរាល់ព្រឹកបាទអនុជាឡៃកបោលបាទបងអាយុម៉ែអាយុម៉ែយក15ឆ្នាំតោះទីណាខើរៀនទីម៉ែណាក់ទី7បាទណាក់ទី7បបិមិត្តនេះគឺជាម៉ូតូម៉ាកនិចដែលពាក់ស្លាកលេខភ្នំពេញ11 IN 22.8 គុតនេះពីណាមកដែរបងមកពីលេខពីលេខមកកើតពីលេខមកកើតចុះម៉ូតូបងម៉ូតូក៏អត់ដឹងពីណាទៅណាតែក៏ដឹងឡាននឹងលឿនណាឡានលឿនមកបងលឿនណាអូឡានធំនឹងលឿនបាទចិត្តតកុំយើងយកបានទេបងបងនឹងកាត់បាទបងបាទបាទប្រហែលជារថយន្តហើយដឹកមើលឃើញចាស់ស្រ័យគឺដឹកបាទគ្រប់តង់ពីលើហើយចំពោះអ្នកបើកបររថយន្តក៏នៅបានកម្លាំងសមត្ថកិច្ចធ្វើការឃាត់ដើម្បីធ្វើការសាកសួរនាំនៅប៉ោះផងដែរហើយយើងឃើញចាស់ស្រ័យជាមួយទីការខាងលើកំពុងតែបង្កការស្ទះស្អើយ៉ាងខ្លាំងទៅដល់បងប្អូនវិជ្ជាជីវៈក៏ដូចជាកម្លាំងសមត្ថកិច្ចមូលដ្ឋាននៃខណ្ឌកម្ពូលក៏ដូចជាកម្លាំងសមត្ថកិច្ចជំនាញផ្នែកចរាចរជើងគោកនៃសង្កាត់ឋានកោបារីកំពេញក៏លោកបានជុំមកដល់ទីតាំងខាងលើកំពុងតែធ្វើការវល់វែងយកបាទប្រិមត្តយើងបានឃើញគឺរថយន្តខាងលើនេះគឺដឹកបើខ្ពស់មែនទែនហើយមានក្របតង់ពីលើហើយចំពោះអ្នកបើកបររថយន្តក៏ត្រូវបានកម្លាំងសមត្ថកិច្ចមូលដ្ឋានក៏លោកបានធ្វើការឃាត់ខ្លួនដើម្បីធ្វើការសាកសួរនាំដែរហើយនៅតាមបណ្ដោយផ្លូវជាតិលេខ4នេះគឺសម្បូរទៅដោយរថយន្តធំៗគាត់ធ្វើដំណើរច្រើនមែនទែនហើយចឹងសូមបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរតាមដងផ្លូវនេះសូមមកកាន់ការប្រុងប្រយ័ត្ននិងចូលរួមរបស់ចរាចរទាំងអស់គ្នាទីរត់ជនខាងលើនេះគឺដាក់តាកងដឹកជញ្ជូន HC ដែលពាក់ស្លាកលេខកំពង់ឆ្នាំងបាទ 3A 20-62 ប្រិមិត្តហើយរថយន្តគាត់យើងឃើញយ៉ាស្អែកគឺដឹកខ្ពស់មែនទែនប្រិមិត្តអើយបាទគឺហួសត្រង់ទៀតបាទគឺដឹកមុនពេលកាលហ្នឹងកូនលពូងទើបតែចេញពីផ្ទះដើម្បីទៅរៀនមែនបាទបាទបាទចេញផ្ទះទៅរៀនទៅរៀននៅសាលាណាដែរលពូងរៀនមកនៅសាលាអនុវិទ្យាល័យកបូលអនុវិទ្យាល័យកបូលបាទបាទវិទ្យាល័យកបូលកូនពូងស្រីអ្ហ៎ពូងកូនស្រីទាំងពីរអាចក្មួយខាងនោះខាងមិត្តភក្តិគាត់មកដឹករត់ព្រឹកបាទអ
គាត់មកជួយគេមកទៅថ្ងៃជួយគេញឹកសុខពុទ្ធិញឹកហ៎ញឹកសុខពុទ្ធិសុខហ៎សុខពុទ្ធិញឹកសុខពុទ្ធិទេពីហ៎ពុទ្ធិពុទ្ធិពុទ្ធិពុទ្ធដល់ចង្ចោស្អីហើយក្រៅឈ្មោះតៃហើយក្រៅឈ្មោះតៃបតៃហ៎បាទនេះទៅពីនេះស្អីទាំងពីរ